នៅពេលដែលយើងទទួលបាននៅព័ត៌មានដែលคล้ายៗគឺយើងធ្វើឲ្យសង្គមរបស់យើងគឺមានភាពវឹកវរធ្វើឲ្យសង្គមយើងទទួលបានព័ត៌មានដែលមិនជាក់លាក់មិនច្បាស់លាស់ហើយក៏ធ្វើឲ្យសង្គមយើងកាន់តែមានភាពច្របូកច្របល់ដោយសារការទទួលបាននៅព័ត៌មានដែលមិនពិតប្រាកដចំពោះផលវិជ្ជមាននៃការបើកយុទ្ធនាការនិយាយថាទេចំពោះព័ត៌មានคล้ายៗទី1ជាមូលដ្ឋានគ្រឹះដែលអាចឲ្យប្រជាពលរដ្ឋបែងចែកពីព័ត៌មានណាពិតព័ត៌មានណាคล้ายៗដែលជាការមិនបង្កគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋចំពោះផលអវិជ្ជមាននៃការផ្សព្វផ្សាយព័ត៌មានคล้ายៗគឺបណ្ដាឲ្យសង្គមមានភាពច្របូកច្របល់ធ្វើឲ្យបង្កើនការព្រួយបារម្ភដល់មហាជនហើយនឹងមានការបាត់បង់ទំនុកចិត្តទៅលើស្ថាប័នសាធារណៈសូមសំណូមពរដល់បងប្អូនសាធារណជនទាំងអស់ឲ្យចែករំលែកដែលព័ត៌មានដែលប៉ັດនិងមានប្រភពច្បាស់លាស់មើលបន្តិចសិនកុំទាន់អាសែយើងមិនគ្រប់គ្រងព័ត៌មានคล้ายៗយើងចូលរួមលុបបំបាត់ព័ត៌មានคล้ายៗចុះអ្នកវិញត្រូវនិយាយថាទេចំពោះព័ត៌មានคล้ายៗចូលរួមទប់ស្កាត់ការផ្សាយភាយព័ត៌មានคล้ายៗជាការទទួលខុសត្រូវរបស់យើងម្នាក់ៗនិយាយថាទេចំពោះព័ត៌មានคล้ายៗសូមនិយាយថាទេចំពោះព័ត៌មានคล้ายៗ